សូមស្វាគមន៍មកកាន់ការសិក្សាមេរៀនព្រះវិធម្មចិត្តបរមត្ថរបស់យើងជាបន្តក៏ប៉ុន្តែមុននឹងបន្តមេរៀនដោយសពដងអញ្ចឹងយើងរំលឹកមេរៀនចាស់ខ្លះខ្លះតាមរយៈឆ្លើយសំណួរជាមួយខ្ញុំកណាត្មាដូចតទៅតើយើងកំពុងសិក្សានៅក្នុងបរមត្ថណាមួយនៃបរមត្ថទាំង4ចិត្តបរមត្ថ4គឺចិត្តបរមត្ថចិត្តសកបរមត្ថរូបបរមត្ថនិងលទានបរមត្ថចិត្តបរមត្ថគឺយើងកំពុងតែសិក្សាទៅក្នុងបរមត្ថមួយក្នុងចំណោម4ហ្នឹងគឺចិត្តបរចិត្តបរមត្ថតើលោភៈមូលចិត្តមានប៉ុន្មានដួង8មាន8ដួងតើមោហៈមូលចិត្តមានប៉ុន្មានដួង2តោសមូលចិត្តមានប៉ុន្មានដួង2ដែរសរុបអកុសលចិត្តមានប៉ុន្មានដួង12ដួងមាន12ដួងហើយដើម្បីបានមានឈ្មោះថាអហេតុកៈចិត្តព្រោះធ្លាប់ឮមកថាពុទ្ធត្រាស់ថាគ្រប់យ៉ាងកើតសុទ្ធតែមានហេតុហេតុអីបានមានឈ្មោះថាមកពីគ្មានតួហេតុបានជាឈ្មោះថាអហេតុកៈចិត្តព្រោះអត់មានធัวដែលជាតួហេតុតបច្ច័យកើតជាមួយធัวដែលជាតួហេតុតបច្ច័យនោះគឺមាន6គឺលោភៈទោសៈមោហៈគឺជាហេតុឬក៏ជាមូលនៃអកុសលអលោភៈអទោសៈនិងអមោហៈឬហៅថាបញ្ញាជាហេតុនៃសោភណៈធัวឬក៏ហេតុនៃកុសលអសោភណៈចិត្តទាំងអស់មានប៉ុន្មានដួង30មាន30អកុសលចិត្ត12ជាតួបុណ្យឬក៏ជាតួបាបតួបាបជាតួបាបលោភៈមូលចិត្ត8ចិត្តខឹងទេចិត្តខឹងទេលោភៈមូលចិត្តចិត្តខឹងអត់ចេះខឹងទេអានោះអត់ទេតើមានលក្ខណៈម៉េចស្រឡាញ់ជាប់ពាក់ហ្នឹងស្រឡាញ់ជាប់ជាពាក់ស្អិតស្អិតនឹងអារម្មណ៍ទោសមូលចិត្តចេះស្រឡាញ់ទេចិត្តហ្នឹងចេះស្រឡាញ់ទេទោសមូលចិត្តអត់ទេស្រឡាញ់ទេអត់ចេះស្រឡាញ់ទេអត់ទេទៅខ្មងហ្នឹងគឺទៅបដិខៈថ្នាក់ថ្នាក់នឹងអារម្មណ៍ចេះមោហៈមូលចិត្តជាចិត្តឆ្លាតទេអត់ទេជាចិត្តវៀងវៃទេអត់ទេអត់ទេជាចិត្តវង្វេងជាចិត្តមិនដឹងងងឹតជាចិត្តងងឹតឥឡូវយើងមើលទៅលើពួកអហេតុកៈចិត្តដែលយើងបានរៀនហើយតើចក្ខុវិញ្ញាណធ្វើកិច្ចអីទស្សនកិច្ចធ្វើទស្សនកិច្ចគឺកិច្ចឃើញរូបសោតវិញ្ញាណធ្វើកិច្ចអ្វីសវនកិច្ចសវនកិច្ចគឺកិច្ចឮឬក៏ស្ដាប់សំឡេងតើឃាណវិញ្ញាណធ្វើកិច្ចអ្វីធ្វើឃាណកិច្ចកិច្ចធំក្លិនធំក្លិនឬក៏ដឹងក្លិនតើជីវហេវិញ្ញាណធ្វើកិច្ចអ្វីធ្វើសាយនៈកិច្ចសាយនៈកិច្ចកិច្ចដឹងរសជាតិឬក៏ភ្លក់រសជាតិដឹងរសជាតិតើកាយវិញ្ញាណធ្វើកិច្ចអ្វីផស្សនៈកិច្ចធ្វើផស្សនៈកិច្ចគឺកិច្ចប៉ះពាល់ប៉ះពាល់ពោលផុតថាពេលនឹងតើមโนធាតុវិបាកមโนធាតុធ្វើកិច្ចអ្វីសម្បតិឆានៈកិច្ចសម្បតិឆានៈកិច្ចតើអកុសលវិបាកដួងទី7ដែលមានឈ្មោះថាសមនសសៈកតੰអកុសលវិបាកចិត្តតੰនឹងមโนវិញ្ញាណធ្វើតអកុសលវិបាកចិត្តតੰនឹងធ្វើកិច្ចប៉ុន្មានកន្លែងនេះសូមអ្នកសិក្សាកែបន្តិចផងមិនបែសមមិនអស់ឯងអ្នកសួរនឹងច្រឡំហើយគឺឧបេក្ខាណា
ดวงตีปมเปิลนั่งจะลองสดับมาเธอบันนั่งจะลองกายไกลนั่งฟองเธอเกิดแปรมแปรมนะเธอเกิดแปรมคือสันเตอร์นะเกิดสันเตอร์นะเกิดตัดเตียงบันนะเกิดประเดี๋ยวสันติเกิดพะเวียงเกิดจอดเตะเกิดพะเวียงเกิดนั่งจอดเตะเกิดบันมาดองทิศถ้าสมช่วยกายไกลนั่งฟองเนี่ยสูงนั่งสูงคอคืออากาศบ้าดวงตีปมเปิลนั้นมันสาวมันน้อยคืออุปเเคาตาใกล้ถึงแปมนั้นปนแมนเธอในขนมทวีปมมุ้ยปนแมนเธอกลางทวีปีปีในขนมทวีคือสันเตนสันเตนนะตั้งแต่เตียงทวีหายนั้นตั้งเตียงลำบากใกล้ตามชัดทวีทวีปมมุ้ยให้ใบเตี้ยเพื่อกล่าวถือคือประเดสันติผู้แวงเจ้าเตะผู้แวงเจ้าเตะแต่อากุศลหรือบาดวงที่ปรับปีนั้นเพื่อการประเดสันติผู้แวงเจ้าเตะหนึ่งนะน้องอบายภูมิบุญนะใบภูมิบุญคือนึกน้องอบายภูมิบุญมันเพื่อนึกน้องสกตะภูมิเตะเจ้าซ้อมมันซ้อมเตะหรือไงได้ยังตื่นตื่นดีนำบ้านมันยังไงเพื่อการปนนั้นคือเกตีปี only two คือสันเตนะเอาไว้คลาสันเตนะสันเตนะเกตตามปัญญาทวีนึ่งตัดเตียงลำบากเกตตามทวีเตียงทวีเตียงประมวยไอ้เรายังศึกษาเมรินระบายยังบรรโตตื่นตีดกับปัญญามุนดังบรรโตสมเนศศึกษาโจตือคลิปมุนหรือก็เมื่อนอกน้องคลิปนั่งแต่มาดองปัญญายังเมื่อตะเลอจัดดวงปรำตีปรำปีในอาเฮตุกะก็สารวิบะไทยมันเตจิมันจะคอยเด็กก็ในยังตะไทม์ดำไปกับอ้อยจะล้อมคือสาวมันนอสะสหเกียรตั้งมันโอปิญญาเทโตไทม์ปีอาเฮตุกะอะไรนี่ปลัวน้องไปเรียนมุนอดแบนด่านนั่งนี่อาเฮตุกะก็สารวิบะก็จัดตั้งวิมีนตรัมก็สลับไปไปกับจัดแต่งแต่มาดอมมันเข้าให้เตะบรรทัดยังตระไทม์ดำไปกลมอ้อยจนล้อมเจียมวยนั้นสาเหตุกะกุศลยังไงให้ไปยังหาท่าเศร้ามันสหกตังสันเตระนะจัดแต่งนั้นก็อัดจนล้อมได้แปลท่ามโนวิญญาณเทียดจีอาเหตุกะกุศลสลับไปไปกับจัดกาดล้างพร้อมได้เศร้ามันสบายตันียังไงไทม์อาเหตุกะอะไรนั่งติดบานจิตตระไทม์วิปรูก็สอบิบะวิมีนอาเฮตุกะก็สอบิบะนึ่งสาเฮตุกะก็สอบิบะผู้มโนวิญญาณเทียนนึ่งปัญหาขังเลือขังเลือมันจะล้อมตีวิปรู้มันเป็นจีมโนวิญญาณเทียนวิมีนเทียนต่อครูนมาเพื่อจะจะเข้าวิญญาณเทียนสาวแต่วิญญาณเทียนนั้นวิอัดจะล้อมไงจึงมันทำกันไรนั่งมันติดไอ้เรื่องศักดิ์สามีเนี่ยเราบอกยังมันต่อติดติดในขนมดวงตีบําใบจีดวงจอมกร้อยในอาเฮตุกะก็สอบิบะกระจัดดำเนินชั่วท่าอุปเคาสหเกตังมโนวิญญาณเทโตอเหตุกะกสลับิปากจัดตังหรือหาดคลายท่าอุปเคาสหเกตังสันเตระนาจัดตังมโนวิญญาณเทจีอเหตุกะกสลับิปากจัดกาลังพร้อมด้วยอุปเคาเวตันีเพื่อกิจพรำโดยกสลับิปากดวงตีพรำปีได้กรณ์เขาคณีท่าอะก็สอบิบะดวงตีประมปีจิพอลระบบบาปหรือก็จิพอลระบบอะก็สอลได้ไล่ดวงตีประมใบนี้วิจิพอลนี้ก็สอลมันเป็นตัวคณีอัปสิตตัวคณีทวีกิจประมโดยคณีหายตีการระบบเวคือหายตียาบัตถะโดยคณีทวีกิจปีนึกนองทวีหายกิจใบนึกราทวีโดยคณีเห็นไหมกิจปีนักนองทวีนั่นคือสันเตระนักกิจตามปัญญทวีนั่งตัดเตียงลำบันนักกิจทวีเตียงประมวยให้กิจใบนักราทวีคือประเดสันติกิจพะเวียงเกะกิจนั่งเจาะเตกิจให้กิจเตียงใบนี้เวทเฟอร์เตนักนองสกเตะได้ขวบบนนะได้กับนาฏการมาให้ขวบบนนั่งปัญไตแต่ปีนี้ยังไอ้ก็มีอันไอปัจจุบันใจตามบทกฎเตี้ยนั่งบันการได้ใช่ป่ะแล้วยังเมื่อตารางต่างอ่ะคณีนี่เป
េលណាដែលវាធ្វើកិច្ចក្នុងទ្វារទេហោដូចជាតាមចក្រទ្វារសោតទ្វារខេនទ្វារជីវហទ្វារកាយទ្វារហ្នឹងបន្ទាប់ពីទ្វិបញ្ចវិញ្ញាណវិញ្ញាណណាមួយរលត់ទៅក៏សម្បតិឆន្ទៈកិច្ចសម្បតិឆន្ទៈកិច្ចយើងដឹងហើយជាកិច្ចនៃវិបាកមនោធាតដួងទី6ហើយបន្ទាប់មកវានឹងឯងអាចធ្វើកិច្ចជាសន្តិរណកិច្ចកិច្ចពិចារណាអារម្មណ៍តាមបញ្ញទ្វារួចទៅបានវុទ្ធវណ្ណជាវណ្ណៈរហូតទៅបានមកដល់នេះវាកើតទៀតនេះរំលងវាលត់នេះឆឹងមួយហើយលត់ឆឹងហ្នឹងទៅវាកើតចិត្តផ្សេងលត់ទៀតកាត់ចិត្តផ្សេងលត់ទៀតកាត់ចិត្តផ្សេងលត់ទៀតអស់ជីវ័នទី7ហ្នឹងទៅលត់ទៀតបានវាកើតម្ដងទៀតធ្វើតតិលមណៈហើយលត់ទៀតតតិលមណៈហើយលត់ទៀតបានធ្លាក់ចុះភវាំងនឹងនៅពេលដែរដែលវាកើតតាមបញ្ញតាមទ្វារពេលណាដែលវាធ្វើសន្តិរណកិច្ចវាកើតតែតាមបញ្ញទ្វារបើធ្វើតតិលមណៈកិច្ចបានទ្វារទាំង6បញ្ញទ្វារនឹងផងហើយនឹងមโนទ្វារផងឥឡូវយើងមកមើលកិច្ចក្រៅទ្វារម្ដងកិច្ចក្រៅទ្វារមាន3គឺចតិកិច្ចកិច្ចឃ្លាតចាកភពឬស្លាប់បដិសន្ធិកិច្ចកិច្ចរសាភពឬជាតិកំណើតភវង្គកិច្ចកិច្ចរសាភពឬជាតិកំណើតអញ្ចឹងរូបមន្តប្រាប់ហើយបាញ់មិញហ្នឹងថាចិត្តនឹងធ្វើកិច្ចបដិសន្ធិជាសុគតិសុគតិមានន័យថាដំណើរហ្នឹងក៏វាល្អដែរមិនមែនអបាយភូមិទេនៅក្នុងមនុស្សឬក៏កំណើតអមនុស្សទេវតាជាន់ទាបដែលមិនសម្បូរបុណ្យឬខ្វះបុណ្យហ្នឹងតែម្ដងកើតមកវិកលវិការកើតមកគួរថ្លង់លិលក់អីចឹងណាបដិសន្ធិមកអលិអលក់ឬក៏មិនគ្រប់អវយវៈមិនពេញបរិបូរជាមនុស្សក៏ដោយជាទេវតាថ្នាក់ទាបនឹងក៏ដោយហើយបើបដិសន្ធិដោយចិត្តនឹងហើយបុគ្គលនឹងពវាំងរបស់បុគ្គលនឹងក៏ចិត្តនឹងដដែលបន្តតតតតតរក្សាភាពជាបុគ្គលនឹងរហូតដល់ស្លាប់ដល់ចិត្តចុងក្រោយរបស់បុគ្គលនឹងដែលវាកើតចុងក្រោយនៃបុគ្គលនឹងក៏ចិត្តប្រភេទនឹងដដែលប៉ុន្តែវាគណៈខុសគ្នាចុងក្រោយបំផុតនឹងក៏ហៅថាចតតិអញ្ចឹងហៅថាចតតិអញ្ចឹងអាចចាំជាពាក្យសម្រាប់និយាយយកទៅគិតថាបុគ្គលយើងម្នាក់មិនអាចបដិសន្ធិដោយចិត្តផ្សេងហើយពវាំងដោយចិត្តផ្សេងបានទេហើយបដិសន្ធិដោយចិត្តច្រើនដួងក្នុងមួយជាតិបានដែរមួយជាតិបដិសន្ធិតែប្រភេទចិត្តមួយដួងឯងហើយបដិសន្ធិដោយចិត្តណាពវាំងរសាភពនឹងជាចិត្តប្រភេទនឹងគណៈការរលត់គណៈខុសគ្នាប៉ុណ្ណោះហើយដល់ចុងក្រោយគេក៏ចិត្តនឹងវារលត់ភពចុងក្រោយហតចតិនៅក្នុងវីដេអូមុនទី37ខ្ញុំកណាត្មាបានឲ្យតម្រុយថានឹងពន្យល់ពីភាពខុសគ្នានៃអកុសលវិបាកដួងទី7ហើយនឹងហេតុកកុសលវិបាកដួងទី8តើហេតុអីបានមួយមានតែ7មួយទៀតមានដល់ទៅ8ហើយនៅក្នុងនោះវាអត់មានសមណោះហេតុអីនៅក្នុងហេតុកកុសលវិបាកមានសមណោះមូលហេតុមានវាទៅតាមអំណាចបច្ច័យហើយក្នុងទីនេះគឺបច្ច័យដោយអំណាចអារម្មណ៍តែម្ដងអញ្ចឹងយើងទៅមើលអារម្មណ៍ដែលយើងប៉ះរាល់ថ្ងៃអារម្មណ៍ដែលយើងប៉ះរាល់ថ្ងៃយើងដឹងថាមាន6មានរូបវេទនាសញ្ញារូបសំឡេងក្លិនរសផលថាពៈធម្មារម្មណ៍ក៏ប៉ុន្តែនៅក្នុង6ហ្នឹងវាចែកជា2ជាទីពេញចិត្តនិងមិនជាទីពេញចិត្តឃើញណាជាទីប្រាថ្នានិងមិនជាទីប្រាថ្នាឬក៏យើងហៅថាល្អឬក៏អាក្រក់អាក្រក់មានតួបុណ្យតួបាបឯណាដូចជាកក្រិចអីចឹងទៅវាអាក្រក់យើងចាត់ទុកថាអាក្រក់ប៉ុន្តែធាតុពិតទៅវាពាក់ព័ន្ធនឹងការដែលយើងប្រាថ្នាឬអត់ទេធម្មជាតិទាំងអស់សុទ្ធតែល្អទេអញ្ចឹងនៅក្នុងពីរហ្នឹងទី1ហៅថាអនិច្ចារម្មណ៍អនិច្ចារម្មណ៍អារម្មណ៍មិនល្អឬក៏អារម្មណ៍មិនជាទីប្រាថ្នាអដ្ឋៈនឹងប្រែថាប្រាថ្នាអនិច្ចៈនឹងគឺអនិច្ចនឹងប្រែថាអត់ឬក៏មិនជាទីប្រាថ្នានឹងបើនិយាយពីអារម្មណ៍6ហ្នឹងបើចែកជាអារម្មណ៍6ហ្នឹងគឺរូបមិនល្អមិនជាទីប្រាថ្នាសំឡេងមិនជាទីប្រាថ្នាដូចជាបចោអីចឹងថ្លង់ពេកអីចឹងក្លិនស្អុយឬក៏រសជាតិមិនឆ្ងាញ់ផ្នែកផ្លូវកាយហ្នឹងវាប៉ះទៅវាឈឺពេកវាផ្សាពេកវាបើតពេកតាមផ្លូវកាយហើយដល់ធម្មារម្មណ៍គឺស្អីដែលយើងអត់ចូលចិត្តនឹកនៅតែក្នុងចិត្តរបស់យើងហ្នឹង
នឹងឯងថាថាអនិច្ចាអរំហើយទី2អិដ្ឋារំអិដ្ឋារំប្រែថាអារម្មណ៍ជាទីប្រាថ្នាឬក៏ល្អដែលយើងសន្មតថាល្អឬក៏ជាទីប្រាថ្នាហើយល្អនឹងវាមាន2ផ្នែកគឺមជ្ឈត្តអិដ្ឋារំអារម្មណ៍ល្អថ្នាក់កណ្ដាលល្អសាមញ្ញធម្មតាហើយនឹងអតិអិដ្ឋារំគឺល្អក្រៃលែងធ្វើឲ្យចិត្តនឹងវារំភើបនឹងរំភើបខ្លាំងអញ្ចឹងបានជាធ្វើឲ្យសោមនស្សកើតបើឥឡូវយើងមើលចែកចែក7និង8នោះវាល្មិចអកុសលវិបាកចិត្ត7ដួងយើងរៀនហើយបើមិនចាំត្រឡប់ទៅមើលវិញប្រកបដោយវេទនា2គឺទុក្ខវេទនាទុក្ខវេទនាយើងដឹងហើយថាចិត្តបួងដួងមួយណាដួងទី5មែនទេកាយវិញ្ញាណប៉ះអារម្មណ៍មិនល្អក្តៅពេកតិចពេកអីជាដើមនឹងជាទុក្ខវេទនាហ្នឹងហើយប្រកបដោយវេទនា2ទុក្ខវេទនានិងអបេក្ខាវេទនាដែលដឹងនៅអនិច្ចារម្មណ៍លើចែកដួងទី5គឺកាយវិញ្ញាណប្រកបដោយទុក្ខវេទនាឃើញទេហើយក្រៅពីនោះប្រកបដោយអបេក្ខាទាំងអស់ហ្នឹងហើយអបេក្ខាទាំងអស់អញ្ចឹងវាមិនអាចកើតសោមនស្សនៅក្នុងរឿងអារម្មណ៍មិនល្អហ្នឹងទេហ្នឹងហើយមានត្រឹមអបេក្ខានិងទុក្ខនៅក្នុងទូវិបាកហ្នឹងដោយឡែកអហេតុកៈកុសលវិបាកចិត្ត8ដួងប្រកបដោយវេទនា3គឺសុខវេទនាសោមនស្សវេទនានិងឧបេក្ខាវេទនាតែងដឹងនៅឥដ្ឋារម្មណ៍ហើយឥដ្ឋារម្មណ៍ចែកជា2មិញណាដួងទី5គឺកាយវិញ្ញាណប្រកបដោយសុខវេទនាឃើញទេដួងទី7គឺសោមនស្សសន្តិរណៈនឹងប្រកបដោយសោមនស្សវេទនានៅពេលដែលជួបអ្នកជួបនៅអតិឥដ្ឋារម្មណ៍អញ្ចឹងបានមានចិត្តនឹងវាលើសមួយកន្លែងហ្នឹងហើយក្រៅពីនោះប្រកបដោយឧបេក្ខាវេទនាទាំងអស់ហ្នឹងហើយឥឡូវយើងទៅមើលតារាងអាត្មាប្រៀបឲ្យមើលមើលអានេះយល់ក៏បានដែរប៉ុន្តែចេះតែដាក់ថែមទៀតមកក្រាញ់លោមើលមួយមិនយល់មើលមួយទៀតយល់ប្រៀបធៀបអកុសលវិបាកនិងអហេតុកៈកុសលវិបាកក្នុងការដឹងអារម្មណ៍ទាំងពីរហ្នឹងអកុសលវិបាកចិត្ត7ដួងដឹងអនិច្ចអារម្មណ៍តែម្យ៉ាងឃើញណាចក្ខុវិញ្ញាណសោតវិញ្ញាណខេនវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណសម្បតិឆណៈចិត្តឬយើងហៅថាវិបាកមនោធាតុនោះហើយទី7ហៅថាឧបេក្ខាសន្តិរណៈចិត្តឬហៅថាអកុសលវិបាកមនោវិញ្ញាណធាតុនោះទី7ហ្នឹងហៅខ្លីៗគឺចិត្តឃើញចិត្តឮចិត្តធំក្លិនដឹងរសជាតិដឹងក្តៅតិចអីជាដើមចិត្តទទួលអារម្មណ៍បន្តពីទ្វីបញ្ចវិញ្ញាណ5នឹងហើយនឹងឧបេក្ខាសន្តិរណៈចិត្តដែលធ្វើកិច្ច5នឹងចិត្តទាំងអស់នឹងដឹងតែអារម្មណ៍មិនជាទីប្រាថ្នាមិនវាចង់ទៅដឹងទេក៏ប៉ុន្តែបច្ច័យនឹងវាមកដូចជារូបកក្រិចគេជេរបចោអត់សិតតែអត់ចង់ទាំងអស់សំឡេងក្លិនមិនល្អរសជាតិមិនឆ្ងាញ់គឺថាវាដល់បច្ច័យដល់ព្រមវាខាតឡើងទៅមកអនត្តាធននឹងវាកើតពីបច្ច័យចឹងហើយក៏វាបាត់ទៅវិញព្រោះអំណាចបច្ច័យហើយដល់ទៅអហេតុកៈកុសលវិបាកគេចិត្ត8ដួងដឹងអិដ្ឋារម្មណ៍2យ៉ាងអិដ្ឋារម្មណ៍1បណ្ឌិតចែកជា2អញ្ញមិញហ្នឹងចក្ខុវិញ្ញាណសោតវិញ្ញាណខេនវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណសម្បតិឆណៈហើយនឹងម្លងមួយមកឧបេក្ខាសន្តិរណៈចិត្តដឹងមជ្ឈត្តអិដ្ឋារម្មណ៍អិដ្ឋារម្មណ៍ធម្មតាល្អសាមញ្ញធម្មតាមិនល្អណាស់ហេហើយដល់ទៅជួបអារម្មណ៍ល្អក្រៃលែងអតិនឹងគឺថាក្រៃលែងលឹះលុបគឺថារឿងខ្លះមិនដែលជួបប្រទះរហូតដល់កើតបិតិបាមកជាអីនោះណាជួបព្រះសម្មាសម្ពុទ្ធអីយ៉ាងសប្បាយចិត្តស្ដាប់ធម៌កន្លែងណាជ្រះថ្លាខ្លាំងទៅក៏សប្បាយចិត្តហ្នឹងហើយអានឹងឯងវាកើតឡើងសោមនស្សសន្តិណៈចិត្តហ្នឹងអញ្ចឹងប៉ុណ្ណឹងថ្ងៃហ្នឹងនៅមុននឹងបញ្ចប់សាក់សួរបញ្ហាឡើងវិញតិចតួចតើបរមត្តធម៌មានប៉ុន្មានដោយសង្ខេបមាន4តើ4ហ្នឹងអីខ្លះគឺចិត្តបរមត្តចេតសិកបរមត្តនិងរូបបរមត្តនិព្វានបរមត្តនៅក្នុងខ្លួនយើងមានបរមត្តប្រមាណហងអីហ្នឹងដែលវាប្រកាសកើតឡើងឥឡូវទៅវិញកើតឡើងឥឡូវទៅវិញហ្នឹងណាមានបរមត្តប្រមាណមានបរមត្ត3ចិត្តចេតសិករូបចំណុចបានមិនមាននិព្វានការរលត់នោះហ្នឹងថានិព្វានវាគ្មានចេះការរលត់អីវា
ទោះបីព្រះអរហន្តនោះក៏មាននិព្វាននៅក្នុងបញ្ចខន្ធលោកនឹងដែរនិព្វានគ្រាន់តែជាអបជិចនៃចិត្តវិញ្ញាណរបស់លោកដែលលោកបល់ត្រូវប៉ុណ្ណោះទេតើយើងរៀនបានចិត្តប៉ុន្មានដួងហើយបាន30ដួងហើយនៅដូចនៅទេបានតែអកុសលចិត្ត12ហើយនឹងវិបាកចិត្ត15នៅខ្វះ3ទៀតគឺហេតុកកិរិយា3លើកមកសួរថាគណៈឃើញរូបសាកសពស្អុយតើគណៈនឹងជាកុសលឬអកុសលជាតួកុសលឬអកុសលគណៈឃើញហ្នឹងណាឃើញខ្មោចឃើញល្មក់ឃើញអីហ្នឹងណាជាអកុសលចិត្តឬក៏កុសលចិត្តចម្លើយគឺមិនមែនជាកុសលទេហើយអកុសលនោះក៏មិនមែនដែរមិនមែនជាតួកម្មឯគណៈឃើញនឹងវាជាអកុសលវិបាកនេះអ្នកសិក្សាច្រើនច្រឡំកន្លែងហ្នឹងអកុសលវិបាកអកុសលវិបាកមិនមែនតួកុសលទេវាជាផលនៃកុអកុសលគណៈដែលលឺពាក្យជេរគណៈលឺមិនមែនសំដៅដល់គណៈខឹងទេគណៈលឺពាក្យគេជេរបចោយើងតើតួលឺនឹងជាកុសលឬអកុសលជាកុសលក៏មិនមែនជាអកុសលក៏មិនមែនណាវាជាអកុសលវិបាកសោតវិញ្ញាណដែលលឺនឹងណាចាំយើងលឺហើយយើងខឹងដល់ពេលយើងខឹងខឹងនឹងពាក្យជេរដល់ពេលយើងខឹងនឹងពាក្យជេរតើជាកុសលវិបាកឬអកុសលវិបាកអ្នកមកសួរដេញបញ្ញាដល់ពេលយើងខឹងនឹងពាក្យជេរនោះតើជាកុសលវិបាកឬអកុសលវិបាកចម្លើយគឺកុសលវិបាកក៏មិនមែនអកុសលវិបាកក៏មិនមែនគឺជាតួអកុសលជាតោសមូលចិត្តវិញណាឃើញទេវាឡើងជាសោតវិញ្ញាណហើយវាលម្អតមកជាតោសមូលចិត្តវិញណាចុះគណៈពេលដែលយើងស្ដាប់ចម្រៀងពីរោះគណៈពេលស្ដាប់ស្ដាប់សំឡេងពីរោះគណៈលឺហ្នឹងស្ដាប់ចម្រៀងហ្នឹងគណៈលឺហ្នឹងជាកុសលវិបាកឬអកុសលវិបាកជាកុសលវិបាកពីព្រោះកុសលវិបាកវាសម្រាប់លឺសំឡេងជាទីពេញចិត្តឃើញទេដល់ទៅពេលយើងស្ដាប់ទៅក៏ពេញចិត្តជាប់ចិត្តនឹងសំឡេងហ្នឹងតើចិត្តដែលជាប់ចិត្តនឹងសំឡេងហ្នឹងជាចិត្តអីជាសោតវិញ្ញាណឬក៏អីមិនមែនទេសោតវិញ្ញាណរលត់ហើយចិត្តដែលជាប់នឹងសំឡេងហ្នឹងជាចិត្តអីជាលោភៈមូលាចិត្តឃើញទេហ្នឹងឯងដែលខ្ញុំកណ្ដាលស្វាឲ្យញាតិញោមរៀនអា basic ហ្នឹងវាបានយកទៅបត់ពិចារណាជំនួយដល់សតបដ្ឋានវិបស្សនារាល់ថ្ងៃបើមិនមានអាហ្នឹងទេមិនដឹងថាចិត្តអីទេយើងអត់ដឹងយើងវាអត់ដឹងអញ្ចឹងប្រឹងតិចទៅទាំងអស់គ្នាហ្នឹងដើម្បីយើងទាំងអស់គ្នាទេអត់មានដើម្បីណាទេថ្ងៃហ្នឹងប៉ុណ្ណឹងជួបគ្នានៅវគ្គក្រោយទៀតសម្រាប់ពេលនេះខ្ញុំកណ្ដាលស្វាសូមនមស្ការលានិងចម្រើនពរលា